dân khơi thang ở quay đài lô hôn sàn trong niềm quan chia và thiên phật sự phía hay chia âu nữ dụ đoàn rây thèm được kiện ứng cư quật trong bà phô đoàn khám tha Campuchia nè bà phục bà khá thà Campuchia xong rách bánh chóp ca châu rôm đồng văn bà phật rây cao Campuchia liêu Việt Nam chạp bị khai tìm bà phay cả nhà đi ở tờ đồng bây đo à vốt tranh đi đầy phụ chô nữ dùng cũng ai miền là tập hiệp dương dương bà phật chi chôn Campuchia tỏ được tiện mân men chi à vốt tì và lô hôn sàn chào dương tha មានវិជាអាវុធសម្រាប់ឆាវរបបក្រុមភ្នំពេញបែបហ្នឹងគឺមិនត្រូវតតែសោះពីព្រោះលោកហ៊ុនសែនហ្នឹងបានកំពុងតែបំផ្លាញប្រទេសជាតិទាំងខាងពីឆ្នាំ1960មកម្ល៉េះយើងមើលគម្រោងអភិវឌ្ឍន៍ត្រីកោនេះបាទយើងខ្ញុំលើកឧទាហរណ៍ពីសេដ្ឋកិច្ចហ៊ុនសុំផុសអានោះកាសែតភ្នំពេញប៉ោះណាដែលខ្ញុំបានដាក់អ៊ីមែលទៅបាទកាសែតភ្នំពេញប៉ោះនេះណាពួកគេបែបនេះ ខ្ញុំជាស្គ្រីននឹងខ្ញុំជាស្គ្រីនសិនអាជាស្គ្រីនតើដើម្បីគាត់ឃើញតោះខ្ញុំជាស្គ្រីនណោះបាទហើយនៅទំព័រទំព័រជាចុងបញ្ចប់សល់ថ្ងៃទី23ខែទី3ខែទី4ខែទី5នេះឃើញហ្នឹងចាខ្សែភ្នំពេញប៉ុស្តិ៍ហ្នឹងគឺចុះថ្ងៃទី21ខែ8ថ្ងៃថ្មីនេះបានមកខែកន្លងទៅហ្នឹងហើយគាត់បាននិយាយថាប្រទេសទាំង3ហ្នឹងគឺវៀតណាមហ្នឹងមាន មានប្រយោជន៍ច្រើនណាស់អំពីការបាទកន្លែងហ្នឹងនឹងជាភាសារបស់ភាសារបស់អ្នកដឹកនាំវៀតណាមគឺអ្នកដឹកនាំយួនហ្នឹងបានបញ្ជាក់ច្បាស់ណាស់ថាវៀតណាមហ្នឹងបានទទួលផលចំណេញអំពីប្រទេសពីរគឺលាវហើយនិងខ្មែរក្នុងប្រទេសខ្មែរហ្នឹងគឺមាន project គឺមានគម្រោងដល់ទៅ40 ហើយលាវមានយួនមានដាក់គម្រោងកន្លែង63គម្រោងដូចជា110គម្រោងបើគិតជាលុយ3000ដុល្លារបាទ3000ដុល្លារហ្នឹងគឺច្រើនណាស់បាទរាប់ពាន់ដុល្លារដែលយកពីប្រយោជន៍ពីខ្មែរនៅ4ខេត្តហើយនិងលាវ4ខេត្តនេះគឺនិយាយច្បាស់នៅកន្លែងហ្នឹងជាភាសាអង់គ្លេស December 23rd, the 3 countries parliament held their first meeting in Vientiane, Laos. And then the CLVDT has been significantly investment with Vietnamese enterprise alone contributing over 3.7 billion across 110 projects in the region. Hay nung tam kasat robos VN economy dae ban chop sai no knong rueang khae nung dae kuea kumrong dol teu mrong tiet kumrong 110 kumrong hay bơ kit che phie roy veng keu 24% nei kumrong project teu mul hay 44% nei ka bandak ton no knong prateh tang pi nang dechnih prateh yu nang keu ban lattaphol chran nah hay su tha ta ke aich do CLV cheng ban pi kumrong baep nang te utihor tha prasen bơ ke song vri akisri muoy thom no seisan rue ko no tele srai pu នៅក្នុងខេត្តរតនគិរីជាដើមគឺថាតាគេយកអាទំនប់នឹងទៅណាបាត់ទេឬក៏អាចយកទៅបានទេអត់ទៅណាទេប្រកាសតែឈ្មោះឈប់មែនប៉ុន្តែអ្វីដែលជារចនាសម្ព័ន្ធរបស់គេដែលគេបានសង់រួចហើយអស់លុយរាប់រយរាប់ពាន់លានហ្នឹងគឺគេຕົកនោះហ្នឹងហើយខ្ញុំសូមឲ្យបើសិនជាហ៊ុនសែនថាបញ្ចប់គឺបញ្ចប់ទាំងស្រុងទី 2 គាត់ថាគាត់នៅជាជាជាមួយយើងប្រហែលជាដឹកនាំពួកអ្នកដែលមិនដឹងពីគំនិតពីទំនប់ពីគម្រោងអភិវឌ្ឍន៍ផ្សេងផ្សេងយកទៅមើលកន្លែងខុសទៀតគេថាល្អមើលទៀតតែក៏ពេលទៅកន្លែងទាំងអស់ហ្នឹងគឺគ្រប់គ្រងដោយក្នុងនេះច្រើនណាស់ប្រជាទាំងអស់ហ្នឹងគឺគ្រប់គ្រងដោយយួនរងចំណៃខ្មែរវាអត់ឃើញមានទេមិនដឹងជាបានប្រជាពិចារណាខ្លះទេថាបានពីសេដ្ឋកិច្ចចំណៃសេដ្ឋកិច្ចធ្វើឲ្យប្រជាពលរដ្ឋរស់នៅស្រួលសុ
ដូច្នេះខ្ញុំសូមបកមកក្រោយវិញអ្វីដែលហ៊ុនសែននិយាយនេះគឺត្រឹមតែស្អំទឹកចិត្តពលរដ្ឋឲ្យដឹងថាគាត់នឹងបញ្ចប់ហើយទោះបីគាត់បញ្ចប់ក្តីប៉ុន្តែគាត់មិនមានកម្រិតដេញពួកនឹងឲ្យទៅស្រុកវិញណាមានអាចដកគម្រោងគេបានទេណាបងប្អូនដឹងទេតើទោះបីជប៉ុនក៏មានរួមចំណែកនៅក្នុងតំបន់អភិវឌ្ឍន៍ត្រីកោនឹងដែរហើយប្រទេសម៉ាឡេប្រទេសច្រើនទៀតនៅក្នុងតំបន់គឺប្រទេសបឺតស្គីតទៅកាសែតកាលពីឆ្នាំ2018
កសែត World Bank បានបញ្ជាក់ថាពេលនោះ110 100ចំនួន100គម្រោង113គម្រោងបើគិតជាទឹកលុយ3600លានដុល្លារមិនសូវជាខុសពី3700លានដុល្លារហើយនឹង110គម្រោងហ្នឹងទេអញ្ចឹងអានេះកសែត World Bank អញ្ចឹងបានន័យថាព័ត៌មានទាំងពីរហ្នឹងទាំងក្នុងពេញប្រុសទាំង World Bank ហ្នឹងគឺគេវាឆ្លើយគ្នាហើយគម្រោងដាក់នៅក្នុងស្រុកខ្មែរតាម World Bank ពេលហ្នឹងគឺ48គម្រោងនៅស្រុកយួន65គម្រោងអញ្ចឹងខេត្តទាំង8របស់4ពីខ្មែរ4ពីលាវគឺចំណេញទៅលើយួនទាំងអស់មកទឹកលុយ3700លានដុល្លារហើយហ៊ុនសែនថាបញ្ចប់ CLB មិនបាច់ដាក់សហកិច្ចសហប្រតិបត្តិការជាមួយប្រទេសជាខាងឯតរទៀតទៅវាត្រូវឲ្យនិយាយនៅមាត់អញ្ចឹងប៉ុន្តែអារឿងពិតនោះគម្រោងវានៅនឹងទាំងអស់ហ្នឹងបាទទាំង110គម្រោងទាំងលាវទាំងប្រទេសយើងនិយាយថាប្រទេសខ្មែរចុះ45គម្រោងច្រើនណាស់បាទមិនបាត់តណាទេព្រោះយើងគេនៅតែគ្រប់គ្រងគម្រោងនោះដដែលនេះសូមបញ្ជាក់បងប្អូនថាអត់ទេយើងសូមឲ្យហ៊ុនសែនបញ្ចប់គម្រោងទាំងអស់ហ្នឹងគំត្រឹមតែនិយាយអត់ឲ្យមានសហព័ន្ធអត់មានឲ្យសហការគ្នាជាមួយនឹងយូរឯតទៅទៀតទេបើសិនជាគាត់ចិត្តសឿងឲ្យអ្វីដែលអភិវឌ្ឍនៅកន្លែងនេះជារបស់ខ្មែរទាំងអស់ព្រោះគាត់បាននិយាយរួចហើយថាខ្មែរអាចធ្វើគម្រោងអភិវឌ្ឍនឹងដោយខ្លួនឯងអូខេអញ្ចឹងយើងអ្វីដែលនៅក្នុងស្រុកខ្មែរទាំងអស់ហ្នឹងគឺជារបស់ខ្មែរហ្នឹងបានយើងព្រមបាទរឿងពេតបើរឿងពេតត្រូវធ្វើបែបហ្នឹងព្រោះមិនអាចឲ្យនិយាយតែមាត់នឹងឬកដាស់ប៉ុន្តែអារឿងពេតជាក់ស្ដែងចំណុចទី2ហ្នឹងមានណាទៅ verify មានណាទៅបញ្ជាក់ថាអូគម្រោងនឹងបញ្ចប់ហើយយើងដឹងហើយតើកាលដែលដកទ័ពចេញពីកម្ពុជាគេបកតាខ្លៅទៅហ៊ានចេញទៅស៊ីវិលនៅដដែលពេញស្រុកពេញប្រទេសហ្នឹងឥឡូវនៅយូរនៅពេញស្រុកដដែលហ្នឹងដូច្នេះពួកយើងអត់ទទួលយកបានទេចំណុចដែលហ៊ុនសែនលើកមកនេះសូមឲ្យមានបញ្ជាក់ត្រឹមត្រូវមិនមែននិយាយដើម្បីឲ្យធូរពោះសរសេរត្រូវទៅតែពជួយរដ្ឋមន្ត្រីលាវហើយនឹងយូរនៅក្នុងកសែតក្នុងឃើញក្នុង Fresh News ដែលអ្នកស្រីកបុនឆែមកមិញហ្នឹងនេះជាចំណុចសំខាន់ហើយមានចង់បញ្ជាក់ពីរឿង CL CLMV ផងដែរមិនមានចង់បន្ថែមទៅដែរមកជិះនេះខ្ញុំស្គាល់ដល់ចំណុចមួយទៀតខ្ញុំចង់លើកពីរឿងដែលហ៊ុនសែនដកពី CLV ហ្នឹងណាហើយឲ្យបងប្អូនក៏គាត់ដឹងច្បាស់ដែរពីនិស័យរបស់ហ៊ុនសែនហ្នឹងគឺតែងតែបង្កើតព្រឹត្តិការណ៍បើយើងមើលព្រឹត្តិការណ៍ហ៊ុនសែនបង្កើតជាច្រើនយើងឃើញមានតាំងពីព្រឹត្តិការណ៍ដែលហ៊ុនសែនបង្កើតតាំងពីថាខ្លួនឯងដកចេញពីគម្រោងប្របកាត់ព្រឹត្តិការណ៍ដូចឧទាហរណ៍មួយគឺនៅខេត្តព្រះវិហារកាលនោះបងប្អូនចាំទេហ៊ុនសែនបង្កើតព្រឹត្តិការណ៍ដើម្បីឲ្យមានចំនួនជាមួយថៃនៅខេត្តព្រះវិហារហ៊ុនសែនបង្កើតព្រឹត្តិការណ៍ដើម្បីចំនួនជាមួយនឹងប្រទេសលាវដើម្បីឲ្យយើងមានការទំនាស់អីចឹងទៅបង្កើតព្រឹត្តិការណ៍ដើម្បីប្រឡប់នៅអ្វីដែលគាត់វងកាត់ដីកាត់ទឹកនឹងឲ្យទៅយួនហ្នឹងដូចយើងឃើញមានកោះត្រល់ជាដើមអញ្ចឹងគឺគាត់បង្កើតព្រឹត្តិការណ៍ពេលមានការធ្វើអីជាមួយចរចាជាមួយនឹងយួនអញ្ចឹងជាមួយប្រទេសវៀតណាមហ្នឹងគឺហ៊ុនសែនបង្កើតព្រឹត្តិការណ៍មួយទៀតដើម្បីបំភាន់បងប្អូនអញ្ចឹងអានេះក៏ដូចតែគ្នាដែរហ៊ុនសែនមិនចោលគំនិតរបស់គាត់ទេហើយមុននឹងធ្វើអញ្ចឹងគឺគាត់ឃើញថាប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកជាពិសេសអ្នកដែលមានទឹកចិត្តទោះបីជាគាត់មិនមែនជាអ្នកនយោបាយក៏គាត់មិនដែរទាំងចូលរួមពីរឿងគិតគូរដល់សង្គមប៉ុន្តែពេលនេះគឺបងប្អូនបានភ្ញាក់រលឹកទាំងអស់គ្នាគឺគិតគូរពីរឿងដីព្រោះអីបងប្អូនមិនចង់បាត់នៅទឹកដីរបស់យើងទាំងអស់គ្នាឯងវាត្រឹមត្រូវហើយអញ្ចឹងនេះគឺជាកម្លាំងសាមគ្គីមួយដែលយើងត្រូវតែរៀនសូត្រឲ្យបន្តធ្វើតទៅទៀតដោយមិនឈប់ទេនៅក្នុងការរួបរួមគ្នាពេលដែលមានរឿងដែលតាក់ទងទៅដល់បូរណភាពទឹកដីរបស់ខ្មែរយើងត្រូវចូលរួមស្រែករួមគ្នាដោយដែលយើងធ្វើពេលនេះព្រោះឃើញថាជួនដាច់ការមិនមែនខ្លាចនៅកម្លាំងសាមគ្គីប្រជាពលរដ្ឋខ្លាំងមែនទេគ្មានអ្វីដែលឈ្នះកម្លាំងសាមគ្គីទេប៉ុន្តែគាត់បែរជាយកពាក្យប្រើមកសិតតែដោយលោករាជាអានមុននេះហ្នឹងសិតតែថាយើងហ្នឹងគឺជាស្អីមើលខ្ញុំឈាមម្ដងទៀតគឺពាក្យហ្នឹងគឺយើងមើលទៅគឺមានការឈឺចាប់ក្នុងនាមយើងជាពលរដ្ឋខ្មែរហាក់ដូចជាយើងនឹងគឺគ្មានសិទ្ធិនៅក្នុងការគិតគូរពីរឿងនេះឯងដកអាវុធចេញពីដៃពួកជ្រុលនិយមសួរថាពួកយើងនឹងមានអាវុធអីហើយយើងគ្មានអាវុធអីទេយើងមានតែឆន្ទៈមានមនសិការដើម្បីគិតគូរពីរឿងប្រទេសជាតិប៉ុន្តែពួកហ៊ុនសែននេះទាំងអស់ហ្នឹងឯងគឺដោយសារតែត្រកូលខ្លួនឯងហ្នឹងគឺចង់ធ្វើខ្ញុំកញ្ចេះគឺចង់យកប្រទេសខ្លួនឯងហ្នឹងឲ្យទៅយួនគឺបែរជាថាចោតពួកយើងដែលជើងជាជាតិនិយមដែលយើងស្រឡាញ់ការពៀបូនអភិបទឹកដីទៅជាប្រើពាក្យថាអាវុធហើយពួកយើងជ្រុលនិយមអញ្ចឹងសួរថាតើអ្នកដែលស្រឡាញ់ប្រទេសជាតិអ្នកដែលគិតគូរទៅដល់ប្រទេសជាតិគិតគូរទៅដល់អនាគតកូនចៅខ្លួនឯងសម្រាប់ប្រទេស
ជាតិយើងហ្នឹងបែរជាយើងត្រូវជាមានឈ្មោះថាជ្រុលនិយមវិញប៉ុន្តែវាជាការប្រសើរណាស់នៅក្នុងការជ្រុលនិយមដែលយើងស្រឡាញ់ជាតិមិនចឹងឲ្យលោកនាងបើសិនជាយើងជ្រុលនិយមនៅក្នុងការលក់ទឹកដីក្បាត់ទឹកដីលើកកាត់ដីទៅឲ្យប្រទេសគេអាហ្នឹងយើងមិនទទួលយកបានទេប៉ុន្តែជ្រុលនិយមនៅក្នុងការស្រឡាញ់ជាតិគឺយើងមានមោទនភាពណាស់នៅក្នុងនាមយើងជាខ្មែរអញ្ចឹងបងប្អូនបន្តតទៅទៀតនៅក្នុងការធ្វើកិច្ចការងារហ្នឹងហើយយើងមានបញ្ឈប់ទេនៅក្នុងការទៀមទាឲ្យបញ្ចេញនៅគេហៅថាស្មារតីឲ្យជាក់លាក់បើសិនជាគាត់បានដាក់នៅក្នុងការដែលដកខ្លួនចេញពី CLV ហ្នឹងហើយតើហ៊ានទេនៅក្នុងការធានាឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងទៅចូលរួមមើលនៅកន្លែងដែលធ្វើនៅការសាងសង់ទាំងឡាយណាហើយពីមុនមកហ្នឹងទៀតគឺយើងឃើញមានការបានបំផ្លាញព្រៃឈើក៏ដូចជាធនធានរ៉ែនឹងមិនតិចទេយើងឃើញមានការជីកយកត្បូងយកអីនឹងយួនយកមកម្ដុំតាំងពីឆ្នាំ2004មកម្ល៉េះបងប្អូនគេទៅមកបញ្ចេញដើម្បីដឹងថាតើចង់ធ្វើនៅគេហៅធ្វើតេស្តធ្វើនៅលំហាត់ថាតើប្រជាពលរដ្ឋខ្មែរយើងនឹងដល់ដំណាក់កាលនេះហ៊ានតស៊ូតតាំងជាមួយនឹងគេឬយ៉ាងម៉េចប៉ុន្តែយើងនៅតែហ៊ានព្រោះទោះបីជាជនបដិការនឹងគំរាមកំហែងយ៉ាងណាប៉ុន្តែទឹកដីរបស់យើងគឺយើងមិនអាចបាត់បានទេអញ្ចឹងយើងចង់តបម្ដងទៀតចឹងលោកនាយកអាចបន្ថែមទៀតបានបាទខ្ញុំឈឹងដល់មានទៀតដែរចាបងប្អូនជួយនិយាយផែជាឆ្ងល់ដូចខ្ញុំដែរ45គម្រោងនឹងស្អីខ្លះដែលលុយចំណាយទៅលើ45គម្រោងសម្រាប់តែប្រទេសខ្មែរមួយហ្នឹងគឺ1000ខ្ញុំមានទូលេខបើបានជាកន្លែងល្អកំពុងរត់ឃើញមិនខ្ញុំជាបានដល់នេះតានេះ1600លានដុល្លារបើខ្ញុំលេខខ្ញុំគូសវាច្រើនពេកទៅវាច្រឡំតិចទៅណាប៉ុន្តែនៅក្នុងកាសែតហ្នឹងមានហើយក្នុងកាសែតភូមិពេញប៉ោះហ្នឹងមានហើយបាទបើគិតជាលុយហ្នឹងវាមក1600លានដុល្លារហ្នឹងហើយគម្រោង45ហ្នឹងនៅកន្លែងណាខ្លះបាទទៅកន្លែងមានផែនទីក្រហមជាក់បាទមួយទៀតហ្នឹងណាថានឹងក៏បានដែរគូតលើទីកដាតកម្ពុជាឡាវវៀតណាមរីវ៉លប់មិនហ្នឹងមកអូមកទ្រុញទៅខាងលើទីទៅឲ្យបងប្អូនយើងគាត់ឃើញនឹងកសែតវាកសែតនោះពេកហើយខ្ញុំចង់និយាយថាឡើងលុញរុញស្គ្រីនទៅលើក៏បើវាចុះក្រោមអូចុះតែរុញទៅលើវិញចាទៅទៀតនេះណាមើលកន្លែងទៅឈប់ហ្នឹងសិនណាបាទនេះ44%បាទម្ដងទៅហ្នឹងគេនោះក្នុងហ្នឹងគេដាក់ពីរឿងថាវិការដែលចំណាយ45គម្រោងហ្នឹងបាទបូកសរុបទៅហ្នឹងគឺបានទៅលើយួនទាំងអស់ពីលាវ65ខ្មែរ45ខ្ញុំកំពុងបន្ទាប់នេះបងប្អូនមើលទៅគ្នាបាទមើលទៅបន្ទាប់ទៀតណាចាំមួយទៀតបាទនៅឃើញត្រឹមមើលទៅហ្នឹងណា these consists of 65 projects in Laos with the capital of more than 2 billion and 45 projects in Cambodia with the capital ofnearly 1.7 billion said the same source and then មកពីក្រសួងខាងយួនគេបានរាយការណ៍មកអញ្ចឹងថាគេសប្បាយចិត្តអញ្ចឹងច្រើនណាស់ខេត្តយើងដែលខ្មែរយើងត្រូវអភិវឌ្ឍខ្លួនឯងនេះបែរទៅជាឲ្យគេអភិវឌ្ឍហើយគេយកលុយរាប់ពាន់លានដុល្លារចេញទៅប្រើប្រាស់នៅក្នុងប្រទេសគេហើយសំណួរសួរថាបែរហ៊ុនសែនបញ្ឈប់គម្រោងថ្ងៃនេះដែលគាត់បានប្រកាសថាថ្ងៃទី20កញ្ញា2024នេះគ្រាន់ថាតែមាត់ទេលើកដាស់ទេអាចឲ្យបងប្អូនប្រជាពលរដ្ឋទៅមើលគម្រោង45នៅលើដីខ្មែរនឹងទេតើគម្រោងនឹងនៅខេត្តណាទាំង4នឹងនៅកន្លែងណាខ្លះហើយស្អីខ្លះហើយដែលអ្នកធ្វើគម្រោងនឹងតើគេឈប់នៅកន្លែងនឹងមែនឬអត់ណាចង់បញ្ចប់ទៅមិនមែនថាឲ្យទៅមើលប្រភេទថ្ងៃនេះគេដកខ្លួនចេញហើយថ្ងៃក្រោយគេមកវិញដដែលដូចផាត់ចោលអញ្ចឹងទេយើងត្រូវតាមមើលកន្លែងនឹងរហូតនឹងបាទយើងជឿបាទ45គម្រោង1700លានផងនេះ1700លានដុល្លារសម្រាប់តែប្រទេសខ្មែរយើងហ្នឹងសួរថាតើគម្រោងស្អីខ្លះហើយអ្នកដែលកាន់កាប់នៅកន្លែងហ្នឹងពេលណាខ្មែរឈប់សហការទៅតើពួកហ្នឹងដកគម្រោងហ្នឹងចេញឬក៏ទុកឲ្យខ្មែរហ្នឹងអនុវត្តគម្រោងហ្នឹងតទៅទៀតឬយ៉ាងម៉េចអានេះយើងត្រូវបញ្ជាក់ជាសំណួររសើបបាទមិនមែនយល់តែបិឈប់អញ្ចឹងហើយឈប់មានទេយើងត្រូវតាមដានបន្តទៀតបើយើងអត់ជឿទេព្រោះហ៊ុនសែនដូចគ្រូសន្តិរាថាបោកគម្រាមហើយនឹងបោកអញ្ចឹងពេលណាដែលគាត់ទួលច្រកគាត់យកល្បិចនឹងមកប្រើឲ្យខ្មែរយើងដេកលក់ឲ្យខ្មែរយើងសង្ងំតទៅទៀតប៉ុន្តែបងប្អូនត្រូវឆ្លាតជាងគាត់ហើយក៏បងប្អូនដឹងជាងគាត់ដែរតែសំណួរសួរថាតើមានគម្រោងអីខ្លះហើយពេលដែលហ៊ុនសែនប្រកាសបញ្ចប់គម្រោងនឹងតើម្ចាស់គម្រោងទាំងអស់នោះគេសុខចិត្តដកខាតលុយរាប់ពាន់លានដុល្លារនឹងទេមានទាំងជប៉ុនមានទាំង
ប្រទេសផ្សេងផ្សេងដែលគេបានដាក់ទុននៅក្នុងតំបន់ត្រីកោនៅវត្តត្រីកោនឹងគឺមិនតិចតួចទេច្រើនមែនទែនអញ្ចឹងសួរថាគេព្រមឬអត់ណាហើយបើសិនជាតាមធម្មតាបើយើងកងត្រាកន្លែងណាមួយក៏មិនយើងឧទាហរណ៍កងត្រាជួល restaurant មួយណាជួលអគារ5ឆ្នាំហើយយើងរត់អត់រួចយើងកងត្រាយើងនិយាយរួចគេនិយាយឲ្យគេ5ឆ្នាំហើយយើងត្រូវសងគេរហូតអញ្ចឹងប្រទេសខ្មែរយើងបើបញ្ចប់គម្រោងនឹងភ្លាមតែគេមានប្រទេសមួយចំនួនក្នុងនោះកសែត World Bank ថាមាន20 countries នៅសរុបទៅ230 project ហ៎ប៉ុន្តែមានប្រទេស20ដែលបានចុះហត្ថលេខារួចទៅហើយហើយដែលបានចុះឈ្មោះជាផ្លូវការលើគម្រោងទាំងអស់នោះសួរថាតើប្រទេសអស់នោះគេសុខចិត្តឲ្យដើរឲ្យខាត់ដូចគេដើរចេញទៅទេបើសេចក្ដីកងត្រាច្បាស់លាស់យ៉ាងហ្នឹងអានេះខ្ញុំអត់ជឿទៅតែសោះពីព្រោះអីទីយើងនិយាយតែ5ឆ្នាំលុយប្រចាំខែ1000មួយខែហ្នឹងហើយអត់ឲ្យគេនៅអញ្ចឹងយើងត្រូវសងគេហ៎បាទម្ចាស់ដែលអ្នកជួលត្រូវសងឲ្យសងគេឲ្យមិនអាចឲ្យគេដេញចេញបានទេបើអញ្ចឹង business មិនគេសឹកមិនគេព្រមខ្ញុំហើយបើខ្មែរសងគេគឺតែយើងយកលុយពីណាមកទៅសងគេចាប៉ុន្តែចេះមួយទៀតលោកគេធម្មតាតែយើងធ្វើ project ឬក៏គម្រោងអីមួយនៅក្នុងមិនម៉ាច់ទៅដល់មហាប្រទេសទូចតាចយ៉ាងណាមួយក៏ដល់គ្រាន់តែយើងអាចទៅលើគម្រោងធ្វើជាគេហៅថា business ឬក៏ធ្វើជាការជួញដូរអ្វីមួយក៏ដោយយើងត្រូវមានអំណះអំណាងច្បាស់លើជាពិសេសរហូតដល់គម្រោងសម្រាប់ស្រុកខ្មែរយើងនោះលើច្រើនប្រហែលគម្រោងនោះ45គម្រោង45គម្រោងប៉ុន្តែសួរថាគម្រោងហ្នឹងបើសិនជាមានគម្រោងច្បាស់លាស់ល្អត្រឹមត្រូវសម្រាប់ផលិតផលសម្រាប់មានផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋខ្មែរត្រឹមអញ្ចឹងគម្រោងហ្នឹងអាចចិញ្ចឹមកូនខ្មែរដោយមិនបាច់ចំណាក់ស្រុកទៅធ្វើពលករឬក៏អាចមិនបាច់ចាំទៅធ្វើជាខ្ញុំគេនៅប្រទេសក្រៅឯងឲ្យគេមើងងាយមើងអីឯងប៉ុន្តែវាគ្មានតើតសោះនៅក្នុងបានសេចក្តីថាគម្រោងហ្នឹងធ្វើទាំងអស់ហ្នឹងគឺវាគ្មានចំណេញសម្រាប់ទៅលើប្រទេសក៏ដូចជាប្រជាពលរដ្ឋខ្មែរដែរហើយបានជាធ្វើឲ្យគ្នាប្រជាពលរដ្ឋយើងនឹងចំណាក់ស្រុកចេញរាល់តែថ្ងៃរហូតទៅដល់ឥឡូវហ្នឹងគឺថាពិបាកមែនទេនៅក្នុងជីវភាពពួកគាត់នៅជំពាក់បំណុលមិនទាន់ទាំងនេះទៀតរាល់ថ្ងៃហ្នឹងគឺរោគព្រឹកខ្វះល្ងាចអញ្ចឹងគម្រោងទាំងអស់ហ្នឹងគឺសិតតែបោកឲ្យដកចេញទាំងអស់ហ្នឹងដូចយើងឃើញហើយប្រវត្តិរបស់ហ៊ុនសែនតាតាគឺគាត់បង្កើតព្រឹត្តិការណ៍អីទាំងអស់ហ្នឹងដើម្បីធ្វើឲ្យបងប្អូនយើងស្ងប់ចិត្តមួយរយៈទៅពេលដែលបងប្អូនស្ងប់ចិត្តគាត់នឹងបន្តនៅតែបន្តដដែលហ្នឹងដូចយើងបានលើកឡើងមកអញ្ចឹងគឺថាប្រៃឈើក៏កាប់ឲ្យឈ្មោះជាច្រើននៅក្នុងប្រទេសខ្មែរយើងនឹងមានតាំងពីក្នុងនោះយួនហ្នឹងច្រើនជាងគេដែលដឹកឈើចំណានចំណាក់ដឹកឈើដែលប្រណិតទាំងអស់ហ្នឹងគឺយកចេញមកក្រៅហ្នឹងហើយធ្វើឲ្យបំផ្លាញធនធានរបស់យើងក៏ដូចធម្មជាតិរបស់យើងមានតាំងពីថ្មកែវអីទាំងអស់ហ្នឹងត្បូងយ៉ាងល្អមែនទែនត្បូងបើបងប្អូនណាមិនដែរស្គាល់ត្បូងនៅមណ្ឌលគិរីរតនគិរីគឺថាត្បូងដែលល្អបំផុតមានពន្លឺល្អដូចជាមិនខុសពីពេជ្រម៉ាដែរហើយមានពណ៌ទឹកសមុទ្រពណ៌លឿងពណ៌ស្វាយអីជាដើមហ្នឹងគឺជាធនធានរបស់ខ្មែរដែលត្រូវហ៊ុនសែនហ្នឹងគឺថាបំផ្លាញដោយសុខចិត្តសុខកាយតែម្ដងគឺថារហូតដើម្បីតែបំណាច់ខ្លួនឯងនិងតកូលខ្លួនឯងហ្នឹងអញ្ចឹងយើងពីខ្ញុំចង់ផ្ដោតណាខ្ញុំមកជំនួយបងប្អូនយើងចាញ់បោហ៊ុនសែនណាគឺយើងត្រូវគិតថាតើរឿងដែលហ៊ុនសែនអះអាងថាបញ្ឈប់គម្រោងហ្នឹងវាពិតឬអត់ហ្នឹងជាសំណួរសំខាន់ណាស់សំណួរគន្លឹះហើយមានអីអំណះអំណាងហ្នឹងសំខាន់ណាស់បងប្អូនហើយបងប្អូនជឿអានេះគឺចប់ហើយហើយយើងត្រូវតាមដានបន្តទៅទៀតដែលខ្ញុំចង់និយាយម្ដងហើយម្ដងទៀតនឹងឲ្យបងប្អូនដឹងហើយបើសិនជាហ៊ុនសែននឹងខ្លាំងដេញយួនអ្នកម្ចាស់គម្រោងនឹងឲ្យទៅអភិវឌ្ឍនៅកន្លែងប្រទេសគេវិញទៅបើចង់យកខេត្តទាំងអស់នោះមកអភិវឌ្ឍខ្លួនឯងវិញគឺធ្វើបែបហ្នឹងកុំឲ្យគេមកនៅលើដីយើងហើយយកអ្វីដូចកំភួនរ៉ៃរ៉ាប់មកហូហែនឹងលើទឹកដីយើងតែយើងជាម្ចាស់ប្រទេសនឹងរត់តែកន្លែងធ្វើកម្មកគេមិនបានទៅទៀតបាទឲ្យគេទៅនៅកន្លែងគេវិញទៅយើងចាប់ផ្ដើមអនុវត្តអាគម្រោងទាំង45នឹងលើដីយើងវិញមកបើថាគេជញ្ជក់ជាតិនឹងអស់ហើយក្នុងរយៈពេល25ឆ្នាំតាំងពី1999មកទល់នឹងពេលនេះឥឡូវនឹងសួរថាតើទៅអនាគតនឹងយ៉ាងម៉េចយើងចង់ដឹងគម្រោងស្អីខ្លះនឹងសំខាន់ក្នុងសំណួរទី2ហើយមានអ្នកណាទៅពិនិត្យត្រឹមត្រូវទេនឹងសំណួរទី3ហើយចង់បញ្ចប់មកទៀតថាតើអាព្រំដែនកវ៉ាត់នៅក្នុងខេត្តទាំង4នឹងមានអង្គការណាមួយទៅបញ្ជាក់ថាមិនមានការធ្វើដំណើរទៅវិញទៅមករវាងគូសញ្ជាតិយួនចូលមកគ្រប់គ្រងស្រុកខ្មែរខ្ញុំឮព័ត៌មានជាច្រើនគឺគេនៅតែចេញចូលមកសេរីហ្នឹងវាខ្ញុំគ្មានទៅណាទេនេះជាចម្លើយយ៉ាងសាមញ្ញបំផុតពីព្រោះយើងដឹងហើយ
គំនិតរបស់គេដែលចង់បានទឹកដីខ្មែរគឺគេប្រើគ្រប់មធ្យោបាយទាំងអស់គឺពេលណាដែលយើងខ្លាំងគេរៀងឲ្យបន្តិចទៅគេថយមកជំហានទៅប៉ុន្តែតែយើងស្ងាត់គេចូលមកវិញ10ជំហានហើយនេះសូមឲ្យបងប្អូនកុំឈប់ឲ្យសោះត្រូវតែតស៊ូប្រឆាំងនឹងអាគម្រោង CLV នេះថាបើហ៊ុនសែនខ្លាំងឲ្យខ្មែរយើងកាន់កាប់គម្រោងទាំង45នឹងលើដីខ្មែរដោយយកវិជាប្រវត្តិខ្មែរជាអ្នកម្ចាស់ប្រទេសនឹងធ្វើជាកម្មធ្វើជាកលីកម្មកកម្រងនេះជាគម្រោងរបស់រដ្ឋទៅហើយយើងអាចធ្វើការឲ្យជួយរដ្ឋបានហើយវិជាប្រវត្តិនៅក្នុងតំបន់ហ្នឹងដូចបានចែងនៅក្នុង CLV ហ្នឹងថានឹងជួយជីវភាពរបស់គាត់ឲ្យគ្រាន់បានពេលនោះគាត់មានការធ្វើគាត់បាច់ចាំទៅថៃទៅណាទេគាត់នៅតំបន់គាត់ហ្នឹងគឺមានប្រយោជន៍សំខាន់កន្លែងហ្នឹងខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងឲ្យបងប្អូនយល់ថាកុំជឿហ៊ុនសែនបោកឲ្យសោះបាទចាជាការពិតលោករីគីនឹងអាចដូចខ្ញុំបានរំលឹកហើយរំលឹកទៀតគឺគ្រាន់តែរំលឹកសម្រាប់បងប្អូនទាំងអស់គ្នាបានយល់ថាហ៊ុនសែនបង្កើតព្រឹត្តិការណ៍គឺព្រឹត្តិការណ៍ច្រើនមែនទែនតាំងពីយើងរៀបរាប់ទី1គឺតាំងពីឆ្នាំ1997មកម្លេះតាំងពីកាលហ្នឹងគឺមានហ៊ុនសំពេចមានអីទាំងអស់ហ្នឹងគឺបាននឹងឯគៀងគោឲ្យហ៊ុនសំពេចក៏ដូចជាបងប្អូនដែលអ្នកស្រឡាញ់ជាតិនៅតាមទួលដែនហ្នឹងណាគៀងគោដើម្បីចូលមកដើម្បីរួបរួមគ្នាខ្មែរតែមួយរួចហើយប្រមូលទៅដល់បងតាំងពីខ្មែរក្រហមអីទាំងអស់នោះមកដើម្បីធ្វើមាតុភូមិនិវត្តន៍ត្រឡប់ចូលមកវិញប៉ុន្តែចង់បញ្ចប់យើងឃើញឯហ៊ុនសែនចាប់កបួចទាំងអស់ហើយធ្វើម្ដងមួយធ្វើបាបអ្នកប្រជាធិបតេយ្យហើយក្រោយមកទៀតហ៊ុនសែនបង្កើតព្រឹត្តិការណ៍ធ្វើឲ្យយើងឆ្លោះជាមួយថៃដើម្បីកុំឲ្យយើងនឹងពេលមានរឿងអីទៅសំខាន់ណាបងប្អូនគឺពេលមានរឿងអីទៅប្រទេសដែលអាចឲ្យយើងទៅជ្រកកោនដើម្បីជួយរំដោះយើងដើម្បីទៅដល់ប្រទេសទី3ទៀតដើម្បីប្រជាធិបតេយ្យប្រទេសនឹងគឺមានតែថៃទេអញ្ចឹងហ៊ុនសែនតែងតែបង្កើតព្រឹត្តិការណ៍ឲ្យយើងនឹងមានការគុំគួនស្អប់ជាមួយថៃប៉ុន្តែជាមួយយួនគឺហ៊ុនសែនគាត់លើកទូលដូចព្រះអតិទេពរបស់គាត់អញ្ចឹងព្រឹត្តិការណ៍ថៃផ្សេងទៀតដូចខ្ញុំបានរំលឹកពីមុនមកអញ្ចឹងគឺយើងឃើញឲ្យមាននៅឆ្នាំ2017ហ្នឹងហ៊ុនសែនបានធ្វើរឿងបង្កើតឲ្យយើងនឹងមានការផ្ទុះឆ្លោះគ្នាជាមួយឡាវហើយដុតប្រជាពលរដ្ឋហ្នឹងឲ្យនឹងឲ្យដើម្បីធ្វើកិច្ចការងារប្រឆាំងក៏ដូចជាស្អប់ឡាវស្អប់អីជាដើមហ្នឹងគឺបង្កើតព្រឹត្តិការណ៍ដើម្បីបន្លប់ព្រឹត្តិការណ៍មួយទៀតក្នុងចំណែកហ្នឹងដែរគឺគាត់បានរំលាយគណៈបក្សសង្គ្រោះជាតិធ្វើឲ្យបងប្អូនយើងនឹងគឺថាអត់ផ្ដោតទៅលើការជួយនៃការដែលគេរំលាយគណៈបកឯងអញ្ចឹងគឺហ៊ុនសែនបង្កើតព្រឹត្តិការណ៍តែរហូតមកហើយរហូតដល់បង្កើតព្រឹត្តិការណ៍រហូតដល់បានកោះត្រាល់កោះអីហ្នឹងឲ្យទៅយួនជាស្ថាពរឲ្យបែកជាទៅលៀបពណ៌ចោតប្រកាន់អ្នកនេះអ្នកនោះថាអ្នកនេះជាអ្នកកាត់ទឹកដីនឹងទៅឲ្យយួនទេជាពិសេសមួយទៀតហ៊ុនសែនចាំបានបងប្អូនបង្កើតព្រឹត្តិការណ៍មួយធំមែនទែនដែរកាលនោះលោកប្រធានសំនឹងស៊ីបានមករត់នៅណត់ខ្លាញ់ណានេះបានជួបជាមួយនឹងលោកកុកសដែលគាត់ជាប្រធាននៃជនជាតិដើមភាគតិចទូទាំងពិភពលោកហ្នឹងគឺគាត់បានជួបគ្នាក្នុងនាមជាមិត្តភាពក្នុងនាមជាខ្មែរគាត់ជាខ្មែរជនជាតិដើមភាគតិចហើយកាលនោះគាត់បានជួបគ្នាដើម្បីនិយាយគ្នាពិភាក្សាដោយឈរលើនៅគេហៅថាចូលលើនៅសិទ្ធិរបស់ជនជាតិដើមភាគតិចហ្នឹងគឺយកមកផ្អែកមកពីខាង UN មកពីខាងអង្គការសហជីវជាតិដែលអង្គការសហជីវជាតិគេមានផ្នែកមួយជនជាតិដើមភាគតិចណាក៏ដោយគឺមានសិទ្ធិនៅក្នុងការរស់នៅមានសិទ្ធិនៅក្នុងគណៈក្នុងការរស់នៅក្នុងប្រទេសដែលប្រទេសនោះត្រូវឲ្យសិទ្ធិដល់ជនជាតិដើមភាគតិចនៅធ្វើកិច្ចការងាររស់នៅរបស់គាត់ជាសាមញ្ញនឹងធម្មតាហ្នឹងអញ្ចឹងហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍ហ្នឹងតាំងពីឆ្នាំនោះមកចោតលោកប្រធានសំងស៊ីចោតពួកយើងថាយើងនឹងកាត់ដីក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីនឹងអញ្ចឹងហ៊ុនសែនគឺគំនិតមហាកខ្វក់ដែលខ្លួនឯងសោះកាន់ប្រទេសរាល់ថ្ងៃនឹងក្រាប់រាល់ថ្ងៃកាត់ទឹកដីទៅឲ្យគេបែរជាចោតគេទៅវិញទៅសួរថាអ្នកណាអ្នកកាត់ដីពិតប្រាកដចានឹងត្រឡប់បកមកវិញអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាយល់ច្បាស់ពីគំនិតរបស់ហ៊ុនសែនហើយយើងនឹងទៅយល់ច្បាស់ហើយប៉ុន្តែយើងកុំលាតដៃហើយយើងត្រូវតែក្តាប់ដៃបន្តទៅទៀតហើយត្រូវតែតាំងស្មារតីនឹងណូដើម្បីទាមទារនៅអ្វីដែលយើងមានគឺជាពិសេសប្រទេសរបស់យើងស្របទៅនឹងសិទ្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីស23ដុល្លារហ្នឹងជាដើមតែយើងមាន23ដុល្លារហ្នឹងសម្រាប់ធ្វើកិច្ចការងារហ្នឹងហើយយើងនឹងបន្តទៅទៀតហើយយើងនឹងបញ្ចេញសកម្មភាពទៅទៀតមិនអញ្ចឹងលោករាជនៅខែ10ថ្ងៃទី11មុននឹងដល់កន្លែងខ្ញុំសូមបញ្ជាក់ឲ្យបងប្អូនយើងយល់បាទតាក់ទងនឹងរឿង CLV ខ្ញុំនៅតែបញ្ជាក់ដដែល CLV DTA ហ្នឹងគឺយើងអត់បញ្ចប់ទេយើងនៅតែបន្តព្រោះហ៊ុនសែនអត់បញ្ចប់ទេកុហកមួយទៀតបងប្អូនខ្លះយល់អាចយល់ខុសណាពីថាគេដក CLV គេដាក់ CLMV មានន័យថា Cambodia Laos Myanmar and Vietnam ណាអញ្ចឹងកិច្ចថាការចាក់តកៅនេះនឹងគឺវាមិនដូចតំបន់ CLV នឹងទេតំបន់ CLV អាចវត្តត្រីកៅនេះសារតែព្រំដែនខ្មែរយើងជាប់គ្នាហើយ CL
MV នឹងមានប្រទេស4ភូមាយួនលាវខ្មែរនឹងគឺជាយន្តការរបស់អាស៊ានសម្រាប់ជួយប្រទេសក្រីក្រឲ្យមានការអភិវឌ្ឍជឿនលឿនឲ្យទាន់សម័យនេះជាគម្រោងរបស់គេទេណាបងប្អូនកុំយល់ច្រឡំអញ្ចឹងយើងអត់មានត្រូវការរួចបារម្ភរឿងហ្នឹងឯងនៅក្នុងអាស៊ានវាមានប្រទេស10ប្រទេសឯប្រទេស4ប្រទេស6ទៀតនោះគឺ4ខ្ញុំបានរាយរាប់រួចហើយប្រទេស6ទៀតនោះគឺវាមានថៃមានសិង្ហបុរីមានប៊្រូណេហ្វីលីពីនហើយនិងម៉ាឡេស៊ីអាទាំងអស់ហ្នឹងប្រទេសហ្នឹងគឺគេចាត់ទុកថាជាប្រទេសជឿនលឿននៅក្នុងតំបន់អាស៊ីដែលតំបន់អាស៊ានអាស៊ីអាគ្នេយ៍ដូច្នេះគេក៏មានគម្រោងការបោកគេគេហៅថា A6 ណា A6 ហ្នឹងគឺបានន័យថាប្រទេសដែលខ្ញុំបានរាយរាប់មិញហ្នឹងមាន6ប្រទេសហ្នឹងហើយចំណែកខាងខ្មែរយួនលាវហើយនៅភូមាអាហ្នឹងគេចាត់ទុកថាជាប្រទេសដែល under developed មានន័យថាប្រទេសដែលមានការអភិវឌ្ឍតិចតួចម្ល៉េះហើយគេចង់ជំរុញការអភិវឌ្ឍនឹងឲ្យវាជឿនលឿនប៉ុន្តែគេរៀបចំបែបសហការក្នុងនៃសេដ្ឋកិច្ចទេបាទមិនមែនរៀបចំឲ្យមានការប្រវិធតទៅទឹកដីធ្លីដែលបងប្អូនព្រួយបារម្ភរឿងបូរណភាពទឹកដីអធិបតេយ្យភាពនេះទេវាអាចទៅនឹងខាងយោធាខ្លះក៏ប៉ុន្តែអាការសមយុទ្ធដែលវាមានហូរហែកន្លងមកហ្នឹងមាននៅក្នុងដីខ្មែរហ្នឹងគឺហ៊ុនសែនបានអនុវត្តគម្រោងការរបស់នឹងឲ្យគម្រោងការនឹងរួចទៅហើយមានលោកអ៊ុនអ៊ុំសមានបានបកស្រាយភេកលោកធានសំរងស៊ីជាញួយដងដែរគឺ40,000ហិកតាសម្រាប់វឹកវើនទួបបាទមិនធម្មតាទេតំបន់ដីសម្បត្តិនៅខេត្តទាំង4នឹងមាន40,000ហិកតាសម្រាប់វឹកវើនទួបយួនដែលនៅក្នុងប្រទេសកម្ពុជានេះយើងនេះរំលោភដីយើងធ្ងន់ណានេះជាការព្រួយបារម្ភរបស់យើងដូច្នេះ99ឆ្នាំក្តីប្រមាណឆ្នាំក្តីគឺយើងមិនចង់ឲ្យមានវត្តមានរបស់ពូចង់បានទឹកដីយើងនេះតរនៅក្នុងកន្លែងណាមួយក៏ដោយសូមឲ្យហ៊ុនសែននឹងមានមនសិការជាតិបាទបងប្អូនដែលគ្រប់គ្រងពួកប្រជាពួកខូខូពួកក្បត់ជាតិនឹងបងប្អូនចូលរួមក្បត់ជាតិជាមួយគេដែរហើយអញ្ចឹងកុំឲ្យទៅបំរើគោលនយោបាយណាដែលផ្ទុយពីឆន្ទៈរាជផ្ទុយនឹងរដ្ឋធម្មនុញ្ញផ្ទុយនឹងសន្ធិសញ្ញាក្រុងប៉ារីសបាទហើយនឹងផ្ទុយនឹងសម្បញ្ញញ្ញៈខ្លួនឯងផងកុំលក់ខួរលក់ឧត្តមគតិឲ្យទៅបរទេសដែលគេកំពុងតែតាមយាយីចង់ត្របាក់លេបទឹកដីយើងអានេះជារឿងចាំបាច់បាទយើងត្រូវមានមនសិការជាតិឲ្យច្បាស់ប្រកបកុំយកប្រយោជន៍ខ្លួនឯងធំជាងប្រយោជន៍ជាតិបាទសូមអរគុណបងប្អូនបាទពីរឿង CLV ហើយនឹង CLV លំមយើងលំមយល់ហើយឥឡូវគិតពីរឿងបន្តទៅទៀតថាយើងត្រូវធ្វើយ៉ាងម៉េចបាទបន្តទៀតមួយទីលោករាជឃើញថាពេលគេផុសព័ត៌មានដក CLV ណាគេថាធ្វើហ៊ុនសែននឹងធ្វើដើម្បីស្របដើម្បីឲ្យប្រជាពលរដ្ឋសុខចិត្តឥឡូវសួរមើលថាប្រជាពលរដ្ឋនឹងសុខចិត្តដល់កម្រិតណាហើយប្រជាពលរដ្ឋសុខចិត្តទេពេលដែលដក CLV នឹងហើយប៉ុន្តែអ្នកដែលចាប់ឃុំឃាំងនៅពីរឿង CLV នឹងគឺនៅតែមានដដែលនៅជាប់ឃុំនៅឡើយអញ្ចឹងសួរថាអ្នកបច្ចុប្បន្នអ្នកនេះគ្រាន់តែអ្នកសង្គមស៊ីវិលធម្មតាអ្នកដែលត្រូវចាប់ទាំងអស់ហ្នឹងហើយសួរថាដក CLV នឹងហើយសួរថាអ្នកដែលនិយាយពីរឿង CLV នឹងពួកគាត់ដែលចាស់ខ្ញុំឃើញមានអ៊ំស្រីម្នាក់ហ្នឹងគាត់គ្រាន់តែនិយាយលើកពីរឿងបន្តិចបន្តួចហ្នឹងគឺចាប់គាត់ឲ្យអត់លេងហើយរួចទៅឥឡូវនេះបែរជាចោទពួកគាត់នឹងថាគាត់នឹងប្រជាពលរដ្ឋបានចូលទៅខមមិនចូលទៅឆ្លើយឆ្លងហ្នឹងហើយស្រែកថាមិនអាចដោះលែងបានទេព្រោះពួកអស់ហ្នឹងគឺដើរលើបន្ទាត់ក្រហមប្រជាពលរដ្ឋគាត់បញ្ចេញមតិគេថាដើរលើបន្ទាត់ក្រហមប៉ុន្តែហ៊ុនសែនខ្លួនឯងនេះដែលកាត់ទឹកកាត់ដីឲ្យទៅយួនហើយរហូតដល់ប្រជាពលរដ្ឋផ្អើលទូទាំងពិភពលោកហើយរហូតដល់បរទេសក៏គេដឹងរឿងដែរហ្នឹងសួរថាខ្លួនឯងដើរលើបន្ទាត់អីហើយលោករាជគីយល់យ៉ាងម៉េចដែរតកតងនឹងបញ្ហាហ្នឹងត្រង់នេះហើយដែលខ្ញុំបានបញ្ចេញយោបល់រួចហើយថាហ៊ុនសែនបោកនិងគំរាមដដែលដូច្នេះអ្វីដែលហ៊ុនសែនបានធ្វើកន្លងមកនឹងប្រងធ្វើបន្តទៅទៀតគឺបំបិតមាត់បងប្អូនណាដែលហ៊ានតស៊ូមតិណាគេចង់ឲ្យយើងថាគោគឺគោហើយទោះបីយើងឃើញក្របីក៏ដោយនេះជារបបរាយការណ៍គឺគេប្រើអំណាចបែបហ្នឹងហើយបងប្អូនដែលគាត់ជាប់ពន្ធនាគារខ្ញុំយល់ថាមិនតិចជាង100នាក់ទេបាទគឺរូបភាពដែលយើងបង្ហាញឃើញអំបាញ់មិញនេះដោយសារតែគាត់មានមនសិការចង់តស៊ូមតិនៅតាមប្រភពផ្សេងផ្សេងហ្នឹងគឺហ៊ុនសែនដឹងចាប់ដាក់គុកទាំងអស់របស់គាត់ចិត្តខ្លាំងមិនថាគាត់ចិត្តខ្លាំងទេគាត់វាខ្លាំងរៀនហើយបើខ្លាំងខាងខូច
បើគាត់យល់ថាគាត់បញ្ចប់រឿង CLV នឹងគាត់ចិត្តខ្លាំងខាងល្អទៅវិញដោះលែងអ្នកនឹងឲ្យមកវិញមកបាទកុំឲ្យដាក់គាត់ទាំងអយុត្តិធម៌បែបហ្នឹងអ្នកដែលត្រូវជាប់គឺហ៊ុនសែនខ្លួនឯងទេព្រោះក្បត់ជាតិត្រឹមត្រូវច្បាស់បាទកុំឲ្យសង្ស័យហើយនិយាយអ្នកដែលដែលឆ្លងជាតិទៅជាក្បត់ជាតិចោតណាតាពីតាពីឬក៏អុចអាលអីប្រើគ្រប់គ្រងក្រមជ្រុលនិយមអីចឹងយើងអ្នកការពារជាតិការពារប្រយោជន៍ប្រទេសជាតិបែរទៅជាចោតតាព្រះតាប្រះបែបហ្នឹងអញ្ចឹងខ្ញុំយល់ថាវាអត់មានទៅអីត្រូវភាសាទេអានេះជាវិជ្ជាបាយរបស់គេគឺគេលួងលោមហើយបន្ទាប់មកគេទិញគេគម្រាមសម្លុតហើយចង់បញ្ចប់គេកំទេចឬក៏សម្លាប់បើសិនបើធ្វើសម្លាប់មិនបានទេវិលមករនដែលវិញគឺចាប់ដាក់គុកចាប់អីហូហែមកអានេះជាដូចកញ្ញាជុំស៊ីធោះគឺដាក់គុកលើស80ថ្ងៃទៅទៀតណាដាក់គុកល្មមមួយច្បាប់នឹងតម្រូវឲ្យ2ឆ្នាំលើសដល់ទៅ2ឆ្នាំ80ថ្ងៃទៅទៀតលើសដូច្នេះហ៊ុនសែននេះធ្វើម៉េចឲ្យតែប្រជាពលរដ្ឋនឹងរស់ទាំងវេទនារស់ទាំងខ្លោបខ្លាចដោយខ្លួនដោយអំណាចរបស់ខ្លួនចាអញ្ចឹងតើខ្ញុំឃើញប្រជាពលរដ្ឋបងប្អូនយើងភាគច្រើនហ្នឹងគាត់បានត្រៀមខ្លួនមកធ្វើបាតកម្មនៅរដ្ឋធានី Washington DC ហ្នឹងហើយប៉ុន្តែពេលគាត់ឃើញ CLV គម្រោងហ្នឹងដាក់ចេញមកគាត់ក៏សួរថាតើយើងនៅបន្តយ៉ាងម៉េចទៀតហើយយើងបាននិយាយឲ្យថាយើងនៅតែបន្តមិនអញ្ចឹងលោករាជយើងនៅតែបន្តដើម្បីធ្វើកិច្ចការងារហ្នឹងហើយយើងនៅតែបន្តដើម្បីឲ្យមានគម្រោងជាក់លាក់ចេញមកជាពិសេសទៀតគឺឲ្យដោះលែងអ្នកទោសអ្នកសការទាំងអស់ដែលជាពិសេសគឺថាគាត់គ្មានកំហុសអីសោះហើយចាប់ពួកគាត់ដាក់ពន្ធនាគារហើយខ្លួនឯងហ្នឹងទៅជាមានគិតគូរពីរឿងប្រជាពលរដ្ឋមានគិតគូរពីរឿងសម្បត្តិធនធានប្រទេសខ្មែរយើងក៏ដូចជាយើងឃើញនេះមានរូបភាពទាំងអស់នេះគឺជាមោទនភាពដែលយើងមានទឹកដីដ៏ល្អដែលបើប្រៀបធៀបទៅនឹងប្រទេសយួនវិញគឺថាគ្រោះធម្មជាតិសឹងតែមួយឆ្នាំរាប់សិបដងហើយធ្វើឲ្យគេចង់បាននៅទឹកដីរបស់យើងដើម្បីបន្តនៅកូនចៅរបស់គេរស់នៅលើទឹកដីយើងអញ្ចឹងក្នុងនេះគម្រោងរបស់យើងបាតកម្មគឺយើងនៅតែដដែលហើយលោកវិគីអាចជួយមូលលំអិតពាក្យតាក់ទងពីបាតកម្មហ្នឹងចាអរគុណស្រីកុនខ្ញុំសូមឲ្យបងប្អូនចូលរួមនៅដដែលគឺការបើកបានកាន់តែច្រើនកាន់តែល្អព្រោះយើងចង់បង្ហាញកម្លាំងរបស់យើងកម្លាំងខ្មែរស្នាជាតិស្មារតីជាតិនិយមផុសផុលឲ្យត្រេនេះពីព្រោះមាតុភូមិយើងកំពុងតែជាម្ដាយរបស់យើងកំពុងតែរងហើយហៅឲ្យកូនខ្មែរគ្រប់ទិសទីជាពិសេសយុវជនយុវនារីដែលមានដៃជាស្មារតីឲ្យចូលរួមដើម្បីសង្គ្រោះប្រទេសជាតិឲ្យបានទាន់ពេលវេលាដូច្នេះយើងធ្វើបាតកម្ម4ថ្ងៃនៅរដ្ឋធានី Washington គឺថ្ងៃទី10ថ្ងៃសប្តាហ៍យើងនឹងដាក់ញត្តិទៅសមាជិកនៃប្រទេសអាតលីខៃទាំង18ប្រទេសហ្នឹងឲ្យពិចារណាឡើងវិញនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងសំខាន់ណាស់ហើយយើងនឹងហែកក្បួនពី Washington Monument ទៅកន្លែង State Department អញ្ចឹងណាចាបាទអញ្ចឹងយើងធ្វើពិធីហែកក្បួនព្រឹកថ្ងៃសប្តាហ៍ហ្នឹងឬក៏ថ្ងៃរសៀលហ្នឹងយើងនឹងហែកក្បួនពីកន្លែងរូបនិមិត្តរូបនៃប្រធានាធិបតីទី1របស់សហរដ្ឋអាមេរិកហៅថាចចឈ្មោះចច Washington នឹងដើរទៅកន្លែងក្រសួងការបរទេសអាមេរិកដូច្នេះការដើរនឹងប្រហែលជាខ្ទង់កន្លះម៉ោងនេះទៅដល់ហើយប្រហែលជាមិនដល់មួយម៉ាយទេទី2ថ្ងៃសៅរ៍យើងជួបជុំគ្នានៅមុខសេតាវិមាន White House គឺថ្ងៃសៅរ៍ទី12ខែ10ហ្នឹងយើងជួបជុំគ្នានៅមុខ White House ហ្នឹងធ្វើបាតកម្មនៅកន្លែងនោះប្រហែលជាមួយម៉ោងឬក៏ជិតមួយម៉ោងហ្នឹងយើងនឹងដើរហែកក្បួនទៅមុខស្ថានទូតខ្មែរនៅទីនោះយើងនឹងបោះតង់ដែលប្រហែលជាយើងរៀបចំគម្រោងប្រហាក់ប្រហែលគ្នានឹងដែរយើងនឹងព័ទ្ធជុំវិញស្ថានទូតហើយបងប្អូនដែលទៅចូលរួមនោះគាត់នឹងកាន់ជាបដាផ្សេងផ្សេងបាទមានការទៀមទាឲ្យដោះលែងអ្នកទោសមនសិការមានការទៀមទាឲ្យគោរពសន្ធិសញ្ញាក្រុងប៉ារីសព្រោះអីពេលនេះជាពេលដែលថាខ្មែរខែ10នេះជាខែដែលសន្ធិសញ្ញាក្រុងប៉ារីសត្រូវបានប្រកាសសន្ធិឡើងគឺមានការយល់ព្រមព្រៀងគ្នាពីប្រទេសហត្ថលេខីទាំង18ហ្នឹងអញ្ចឹងឲ្យហ៊ុនសែនគោរពនៅសន្ធិសញ្ញាក្រុងប៉ារីសហ្នឹងនិងឲ្យគោរពតាមរដ្ឋធម្មនុញ្ញហើយនឹងចង់បញ្ចប់មកក៏មានការគោរពបូរណភាពទឹកដីអធិបតេយ្យភាពកុំឲ្យមានបរទេសណាចូលមកលុកលុយហើយក្នុងការដែលយើងធ្វើនោះហើយយើងនឹងមានការប្រជុំនេះជារៀងរាល់សប្តាហ៍បងប្អូនចំពោះថ្នាក់ដឹកនាំខ្មែរយើងទាំងអស់គួរធ្វើនេះមិនមែនក្នុងនាមគណៈបកឬក៏ក្នុងនាមអង្គការណាមួយគឺខ្មែរសម្លេងខ្មែរយើងជាពលរដ្ឋខ្មែរជាប្រសង់ជាប្រសក់ជាយុវជន
Juvenery ជា អង្គការ សង្គម ស៊ីវិល អង្គការ ក្រៅ រដ្ឋាភិបាល ទាំង គ្រីស្ទ សាសនា ទាំង អ៊ីស្លាម សាសនា យើង ចូល រួម បាន ទាំង អស់ ព្រោះ នេះ ជា ការ ព្រួយ បារម្ភ រវាង ខ្មែរ យើង ទាំង អស់ គ្នា ក្នុង ចំណោម ខ្មែរ យើង ទាំង អស់ គ្នា ដែល ចង់ ជួយ ប្រទេស ជាតិ យើង ឲ្យ បាន ទាន់ ពេល វេលា ថ្ងៃ ទី 3 គឺ ថ្ងៃ អាទិត្យ ណា យើង នឹង ធ្វើ បាតកម្ម បែប នឹង ដែរ ប៉ុន្តែ យើង មិន ចាំបាច់ ហាយ ពី ណា ទេ យើង ទៅ ធ្វើ នៅ មុខ ទូនឹង តម្ដង ហើយ បន្តមក ទៀត ថ្ងៃ ច័ន្ទ cứ dương miền ca nát chuột đặc biệt sau sông chuột cái đầu tư mai nó gọi lại nâng dương cầu thì chạy khi chạy dễ hay dương đại nhạc chuột từ đó thằng tu nâng thằng đi chia sầm lên chia sầm na vì chỉ ca tiêm tia nên chỉ ca tiêm tia chứ bạn chỉ ca tiêm tia là bao cột mai nâu cao và tê miền ca chơi luôn bị cục rót hay nâng bị Canada chơi luôn đấy thà ta cột mai trong ban đây một con khơi như nâu Korea cái đây Japan cái đây cứ thà lưng cứ thà đoạn bên cái đấy và dân tay thôi bắt tạm cam chia bị chạm rồi hô hay dân thua chốc tệ thì pru ấy ở quê để hôn san thua đi ở pru này mình bên tâm người gì hay đặt lời cả đá nên thay chốc ấy thì pru kêu mình chưa rồi cả rồi quên đi là la rừng ấy ai kia chốc xuống xuống mà lên mà mình ai kia đâu cả lại nên ngay xuống này tôi bậc ca tôi ở nước kia ca khúc hết môi cao cao vị trí dân ở chứa và chắc dân tôi tam tiêm tia rồi đá thả ấy miên ca của lúc nội bộ nạp tiếp tục đầy hay cũng ai miên bộ đất nam mà vô chân đình thì bộ luật mai bị khai tập buôn đôi đặt được nông cơ đại học ở phương bình phong nữa tại phương bình phong mà quân phục bơ rồi liên là nông khai tập buôn đó nè mà một con tam ban mới được sai ngày tìm mà thay muối thay xây há thì thay mua đi ấy tuần ban một khai cả lon thôi sang thì vẫn một thay buôn thì sai đứng ban cho ba và tập buôn tập tập một tí rồi nhiều cho một cái mất khơi này và nó cứ chỉ đường kết một tuần một khơi nông lại nè ngày không một chọn nắng và thay chắn như bạn như vậy hay chân mong con chưa luôn tôi có nghĩa nhưng thôi buôn thay chụp cho nghĩa hay một khai đọc nó đáy của dương biên ca châu luôn thôi bạc cam nâu thuộc xam sẽ bay thành phố nhà không phải đi mà nâu của tôi có đấy khi mình tuần tình trên như làm thế thì vua đừng thật ngày tí bàn hai tầm cái mong con nhìn cho nên nó có đấy cho biết chồng đừng thật hơi phai thế mong con tạm đoàn cả việc thay chụp tư tì và ngôn thô tổng ốc nghĩa thì khi kia dương là tôi đã bán lưu tớp ca đồng hoi hao rồi bỏ miệng tập hùm dương bán chụp chì thay phụ bài ca nâng chóp nâng khai phụ bà lâu đi khơi ôi xì nhà khá khá mà hơi và xì nhà bao phụ cháu đấy tôi bây bao phụ cháu nông lẹ khá nạ xóm chết thnom chết luông lôm ở dương sở bài giá đấy có phần tay dương công phí luôn hay khám ai để phía lực ọt phí luôn thế vừa đăng chở phụ ai dòng có bỏ chiếc hôn xài đi chia nà ai bà ចាអរគុណលោករិទ្ធីហើយនៅក្នុងបាតកម្មនឹងដែរយើងនឹងមានធ្វើនៅចលនាហៅថាក្រមាអរគុណសែងខ្មែរយើងនឹងហើយយើងនឹងមានការជួតក្បាលក៏ដូចជាបំចាត់តូក្រមានឹងស្រេចតែបងប្អូនអាចជួយទៅយកមកបានហើយបើសិនជាបងប្អូនមិនមានទេក៏ពួកយើងនឹងមានក្រមាដែរសម្រាប់ចែកយកមកប្រើទាំងអស់គ្នាហើយយើងមានទងជាតិយើងនឹងប្រើទងជាតិខ្មែរយើងឲ្យបានច្រើន đồng bay ở kia đăng tha nâng ảnh dân phơi tụi anh đăng cư đồng bay khmai bộ nạp hiệp tức đây khmai mình men đồng bay bộ cô rư co mình men đồng bay cho cô nè nà đây cư đồng bay tức đây khmai dân chẳng phê là dân chuột của má xây xây dân ai tu trẻ cả bán nhưng thuần ưu tự hội bóng ổn khớn hai bởi xin là dân mình tự tu tế dân ai miền đội nghệ sọc lắc đội sọc khmai dân khá kì kì chôn cả xây thừa tụi ta mô để bóng ổn ai thừa đó ná dân ai bộn trẻ cả bán sẵn chật hay bờ bờ với lô đi kia cái đại tròn chia chuột chia ni bàn chẳng tàu chẳng chỉ ta làm ban là bắc mai chẳng mai chẳng khác chẳng chuột các bạn chơi này khác chẳng phơi tụi tôi chẳng tàu sành bằng phun ai chơi bàn tay giờ bằng cò cái sai tiền chẳng cho luôn tập ác nghĩa làm bây giờ thì mua dương vô cả tạ sinh nhà này chia có má mai đôi xa pe là dương bằng phun đang ấy chia bờ ruột mai dương bờ khang cả sự có pe là quật chân tàu phơi càng nghĩa cả tay nhà tiền có má mau cả thắt đòn pe lá dương tàu vô có má dương thôi cái càng nghĩa chân dương tập ác nghĩa vô có má tàu tu có má làm bây thôi chỉ cho là ná làm bây cho rum làm bây cà pê tự đây mai dương cho rum cà pê nấu bột nạp hiệp rồi bỏ tự đây mai dương đà kê cùng phong tài cắt chia chấm địa đội nôm khê chẳng á làm bây vô tập đạn lừa bớt sân chia đạn lụa mình ấy anh ấy mình lụa đấy cứ thấy vô tạo kê tự tê chấm đong chân dương mình ai tự tu bán này nó không cả cắt cắt tự đây mà đong hay mà đong kia đây mình chụp chẳng chẳng chân cho rum tập ở kia nó ngay thì
11ខែតុលា12 13 14ទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅ Washington DC ទាំងអស់គ្នាលោករីគីមានអីបន្ថែមទៀតមុននឹងយើងបញ្ចប់នេះចា៎បាទចំពោះកសែងយើងដឹងហើយប្រុសប្រុសយើងអាចជួបក្បាលបែបហ្នឹងទៅក៏បានដែរដែលបាំងថ្ងៃវាម្យ៉ាងព្រោះព្រោះខ្ញុំភីចាញ់តែខ្ញុំដើរច្រើនគីឡូដែរនេះវាដាក់បែកញើសដែរណាចា៎ដាក់អញ្ចឹងទៅយើងមានតង់ជាតិនៅវិមុខហើយបងប្អូនអាចព្រិនជាក្រដាស់មួយយើងដាក់កែបជាប់កន្លែងនេះក៏បានដែរព្រោះក្រដាស់មានជាថ្លៃទេបាទយើងអាចធ្វើបែបនេះក៏បានដែរតែកម្មការខ្លះមានតង់ជាតិជាប់តែម្ដងយើងអាចសេរីឲ្យចំកន្លែងនេះក៏បានដែរ